តើយើងគួរតែនៅបន្តបារម្ភពីជំងឺអេដអត់សួស្តីតោះនេះអឹមខាសពេលដែលនិយាយដល់ជំងឺអេដគឺមានអ្នកខ្លះគេគិតថាសម័យហ្នឹងឯងនៅនិយាយពីរឿងជំងឺអេទៀតឥឡូវគេលែងខ្វល់ពីជំងឺអេដហើយប៉ុន្តែនេះមិនមែនជាការពិតទេព្រោះជំងឺអេដគឺនៅតែមានហើយអ្នកដែលរស់នៅជាមួយនឹងមេរោគអេដក៏នៅតែមានដែរបើសិនបើយើងមិនខ្វល់មិនបារម្ភពីវាទេវាអាចនឹងក្លាយទៅជាបញ្ហាមួយដែលកាន់តែធំទៀតព្រោះយើងមិនគិតគូរយើងមិនការពារយើងមិនធ្វើតេស្តក៏ដូចជាយើងមិននាំគ្នាប្រយុទ្ធប្រឆាំងនេះហើយបានជារៀងរាល់ឆ្នាំនៅថ្ងៃទី1ខែធ្នូគឺគេចាត់ទុកថាជាទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដដោយឆ្នាំនេះគឺនៅក្រោមប្រធានបទការប្រយុទ្ធនឹងជំងឺអេដមិនទាន់បញ្ចប់ទេរហូតដល់មេរោគអេដរលាយបាត់នេះដើម្បីលើកកម្ពស់យើងដឹងថាការប្រយុទ្ធនឹងជំងឺអេដមេរោគអេដគឺអត់ទាន់បញ្ចប់ទេអញ្ចឹងតើយើងអាចធ្វើអីបានខ្លះដើម្បីចូលរួមនៅក្នុងទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដនេះមានវិធីសាស្ត្រជាច្រើនដែលយើងអាចចូលរួមបានដូចជាចែករំលែកព័ត៌មានផ្សេងផ្សេងតាក់ទងជាមួយនឹងជំងឺអេដមេរោគអេដនិងការការពារក៏ដូចជាការរួមភេទឲ្យសុវត្ថិភាពដោយប្រើប្រាស់ស្រោមអនាម័យលើកទឹកចិត្តឲ្យអ្នកដែលរស់នៅជាមួយនឹងមេរោគអេដទទួលឱសថប្រឆាំងនឹងមេរោគអេដក៏ដូចជាធ្វើតេស្តបានជាប្រចាំនិងបង្កើតបរិយាកាសមួយដែលមិនមានការរើសអើងមិនមានការវាយតម្លៃដើម្បីឲ្យអ្នកដែលរស់នៅជាមួយនឹងមេរោគអេដគឺពួកគាត់មានកិត្តិយសអាចរស់នៅជីវិតមួយដោយមិនមានការរើសអើងហើយមានភាពក្លាហាននៅក្នុងការធ្វើតេស្តក៏ដូចជាទទួលការព្យាបាលទទួលឱសថប្រឆាំងនឹងមេរោគអេដចំណែកឯអង្គការថែទាំសុខភាពអ្នកជំងឺអេដនៅកម្ពុជាក៏ចូលរួមនៅក្នុងទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដនេះដែរតាមរយៈការរៀបចំព្រឹត្តិការណ៍រំលឹកទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដនៅខេត្តសៀមរាបនៅថ្ងៃទី1ខែធ្នូពីម៉ោង 7:30 ព្រឹករហូតដល់ម៉ោង 11 ព្រឹត្តិការណ៍នេះគឺមានគោលបំណងក្នុងការលើកកម្ពស់ការយល់ដឹងការបង្ការនិងការព្យាបាលនិងគាំទ្រដល់អ្នកដែលទទួលរងផលប៉ះពាល់ពីជំងឺអេដមេរោគអេដនៅប្រទេសកម្ពុជានិងទូទាំងពិភពលោកព្រឹត្តិការណ៍នៃទិវាពិភពលោកប្រឆាំងនឹងជំងឺអេដរបស់អង្គការ HF Cambodiaក៏មានជាការប្រកួតគូរូបក្រុមប្រធានបទសុខមាលភាពនៅក្នុងជីវិតនិងការប្រព្រឹត្តពិធីផ្សេងផ្សេងនៅសួនច្បារនៅមុខសន្តាគារ Raffles នៅខេត្តសៀមរាបព្រឹត្តិការណ៍នេះនឹងមានការចូលរួមពីមនុស្ស300នាក់ពីរដ្ឋាភិបាលពីសង្គមស៊ីវិលក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលផ្សេងផ្សេងដើម្បីធ្វើជាសម្លេងមួយបន្តក្នុងការប្រយុទ្ធនឹងជំងឺអេដនិងមេរោគអេដដើម្បីជួយសង្គ្រោះមនុស្សរាប់លាននាក់អញ្ចឹងបើសិនបងប្អូនទាំងអស់គ្នានៅខេត្តសៀមរាបកុំភ្លេចចូលរួមនៅក្នុងព្រឹត្តិការណ៍នេះផងព្រោះយើងទាំងអស់គ្នាគឺអាចចូលរួមដើម្បីប្រយុទ្ធនឹងមេរោគអេដនិងជំងឺអេដបានអរគុណទាំងអស់គ្នាដែលបានមើលបើសិនបើចូលចិត្តវីដេអូនេះកុំភ្លេច like និង share ហើយទៅ follow ខ្ញុំនៅលើ TikTok និង subscribe នៅលើ YouTube សម្រាប់វីដេអូផ្សេងផ្សេងទៀតជួបគ្នានៅក្នុងវីដេអូក្រោយ bye bye